Hello សួស្តីដល់បងប្អូនទាំងគ្នាស្វាគមន៍ជាថ្មីជាមួយនឹង Channel KH នេះ Online ទីដែរបងប្អូនទាំងគ្នាអញ្ចឹងថ្ងៃនេះដែរខ្ញុំចង់ណែនាំទៅកាន់បងប្អូនទាំងគ្នាជាមួយនឹងកម្មវិធីថ្មីដែលអាចយើងធ្វើការបុកហ្គេមបានទៀតបងប្អូនទាំងគ្នាអញ្ចឹងគឺកម្មវិធីនេះគឺយើងអាចធ្វើការបុកហ្គេមហើយអាចធ្វើការដកលុយហ្នឹងហើយដកលុយយកមកចាយបានអញ្ចឹងជាមួយនឹងកម្មវិធីនេះគឺយើងអាចធ្វើការបុកហ្គេម Free Fire PUBG ហ្នឹងហើយហើយនៃការដកលុយមួយទៀតបងប្អូនទាំងគ្នាលុយមែនតើជាមួយនឹងកម្មវិធីហ្នឹងហ្នឹងហើយបើសិនជាបងប្អូនទាំងគ្នាចាប់អារម្មណ៍ជាមួយនឹងកម្មវិធីហ្នឹងដែលបងប្អូនទាំងគ្នាដែលគាត់ចង់រកលុយលុយធ្វើការដកអញ្ចឹងណាហើយសម្រាប់បងប្អូនដែលគាត់ចង់រក point សម្រាប់ធ្វើការបុកហ្គេមក៏អាចធ្វើការមើលជាមួយនឹងវីដេអូក៏បានដែរអញ្ចឹងបងប្អូនទាំងគ្នាអាចតាមដាននៅវីដេអូមួយនឹងឲ្យចប់ទៅខ្ញុំសូមចិត្តបងប្អូនទាំងគ្នាតាមដាននៅវីដេអូមួយនឹងឲ្យចប់ដើម្បីទទួលបាននៃការចោះឈ្មោះបើសិនជាបងប្អូនទាំងគ្នាមិនមើលវីដេអូមួយនឹងចប់ទេគឺបងប្អូនទាំងគ្នាចោះឈ្មោះជាមួយនឹងកម្មវិធីមួយនឹងគឺអត់បានទេដោយសារតែវារឿងញេញ៉ៃតិចចឹងណាអូខេអញ្ចឹងសម្រាប់អ្នកថ្មីដែលគាត់មិនទាន់បានជួយចុចប៊ូតុង Subscribe នៅក្នុង Channel របស់ខ្ញុំកុំភ្លេចជួយចុចម្នាក់មួយទៅដើម្បីទទួលបាននៅវីដេអូថ្មីថ្មីទៀតពី Channel របស់ខ្ញុំចឹងណាតើឥឡូវកុំឲ្យខាត់ពេលវេលាបងប្អូនទាំងគ្នាយូរខ្ញុំនឹងនាំបងប្អូនទាំងគ្នាចូលទៅក្នុងកម្មវិធីមួយនឹងតែម្ដងឥឡូវយើងសូមចុចបើកចូលទៅក្នុងកម្មវិធីមួយនឹងគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នានៅក្នុងនឹងហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាមកដល់ទម្រង់មួយនេះគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញនៅទម្រង់ account Google បងប្អូនទាំងគ្នាអញ្ចឹងបងប្អូនទាំងគ្នាចុចលើ account Google បងប្អូនទាំងគ្នាមកហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាឃើញជាមួយនឹង account Gmail បងប្អូនទាំងគ្នាគឺបងប្អូនទាំងគ្នាអាចធ្វើការដាក់នៅ account Gmail បងប្អូនទាំងគ្នាមួយណាក៏បានដែរអញ្ចឹងខ្ញុំសូមដាក់រួចហើយអញ្ចឹងខ្ញុំសូមធ្វើការចូលទៅក្នុងនឹងហើយមុននឹងចូលទៅក្នុងនឹងគឺនៃការចុះឈ្មោះគឺវាមានតាមដំណាក់កាលរបស់គេអញ្ចឹងណាហើយជាមួយនឹងកម្មវិធីមួយនឹងក៏គេតម្រូវឲ្យបងប្អូនទាំងគ្នាដាក់ជាមួយនឹងលេខកូដអ្នកណែនាំផងដែរអញ្ចឹងចំណុចថ្ងៃនេះគឺបងប្អូនទាំងគ្នាត្រូវតែដាក់លេខកូដអ្នកណែនាំដើម្បីយើងធ្វើការចោះឈ្មោះចូលទៅក្នុងកម្មវិធីមួយនឹងទាំងអស់គ្នាឥឡូវខ្ញុំសូមធ្វើការដាក់លេខកូដអ្នកណែនាំរបស់ខ្ញុំបន្តិចសិនអញ្ចឹងយើងនឹងទៅមុខទៀតបងប្អូនគ្នាហ្នឹងហើយអញ្ចឹងខ្ញុំបានធ្វើការដាក់លេខកូដណែនាំរួចបងប្អូនទាំងគ្នាចុចពាក្យឡើងនឹងខ្ញុំគូសនឹងមកយើងទៅមុខទាំងអស់គ្នាហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាមកដល់ឡើយនេះគឺបងប្អូនទាំងគ្នាត្រូវតែចុចលើរូបទាំង3ហ្នឹងសិនចាំបងប្អូនទាំងគ្នាធ្វើការចុចនៅចំណុចខាងនេះឥឡូវបងប្អូនទាំងគ្នាចុចរូបទាំង3ហ្នឹងទៅហើយកន្លែងនេះវាចូលនៅក្នុង Telegram របស់យើងអញ្ចឹងណាអូខេឥឡូវយើងថយចេញវិញមកបងប្អូនទាំងគ្នាហ្នឹងហើយ1ហើយបងប្អូនទាំងគ្នាចុច like subscribe នេះមួយមកអូខេឥឡូវបងប្អូនទាំងគ្នាអាចធ្វើការចុច subscribe នៅក្នុងនឹងមួយក៏បានដែរតែឥឡូវខ្ញុំសូមធ្វើការបាច់ចាំចុចទេហើយបងប្អូនទាំងគ្នាអាចចុចពាក្យថា confirm មើលសិនតើអូខេគឺវាអត់ឲ្យចូលទេអញ្ចឹងបងប្អូនទាំងគ្នាត្រូវតែចុចនៅចំណុចកន្លែងហ្នឹងឲ្យវាគ្រីសទាំង3អូខេឥឡូវយើងធ្វើមិនទេទៅឲ្យហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាត្រូវតែដំឡើងជាមួយនឹងកម្មវិធីមួយនឹងនៅក្នុង Play Store មួយទៀតបងប្អូនទាំងគ្នាព្រោះដោយសារតែខ្ញុំអត់មានជាមួយនឹងកម្មវិធីមួយនឹងគឺខ្ញុំបានដំឡើងនៅក្នុង Play Store អញ្ចឹងណាអូខេអញ្ចឹងបងប្អូនទាំងគ្នាបើសិនជាអត់មានបងប្អូនទាំងគ្នាចូលទៅកាន់ Play Store ហើយបងប្អូនទាំងគ្នាសើចជាមួយនឹងឈ្មោះកម្មវិធីមួយនឹងហើយបងប្អូនទាំងគ្នាចុចដំឡើងវាទៅគឺបងប្អូនទាំងគ្នាអាចធ្វើការចូលទៅក្នុងកម្មវិធីមួយនឹងវិញទៅអូខេអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាឃើញនឹងការគ្រាអញ្ចឹងខ្ញុំសូមឲ្យបងប្អូនទាំងគ្នាមើលនៅវីដេអូរបស់ខ្ញុំឲ្យចប់សិនចាំបងប្អូនទាំងគ្នាធ្វើការចុះឈ្មោះជាមួយនឹងកម្មវិធីមួយនឹងនៅពេលណាបងប្អូនទាំងគ្នាអត់បានមើលនៅវីដេអូរបស់ខ្ញុំចប់បងប្អូនទាំងគ្នាមើលខាងមើលខាមើលឲ្យតែបានតែមើលម្លេតអញ្ចឹងណាគឺបងប្អូនទាំងគ្នាអត់យល់នៅចំណុចខ្លះនេះគឺបងប្អូនទាំងគ្នាច្បាស់ជាខមមិនសួរនៅខាងក្រោម Channel របស់ខ្ញុំហើយអូខេអញ្ចឹងខ្ញុំគ្រាន់តែឲ្យបងប្អូនទាំងគ្នាកុំឲ្យខាតពេលវេលាអញ្ចឹងណាអូខេឥឡូវខ្ញុំបានគ្រាអញ្ចឹងបងប្អូនទាំងគ្នាចុចពាក្យថា confirm ខាងក្រោមមកគឺយើងអាចធ្វើការចូលទៅក្នុងកម្មវិធីមួយនឹងបានដែរអូខេអញ្ចឹងគឺយើងឃើញហ៎អញ្ចឹងបងប្អូនទាំងគ្នាខ្វែងចេញមកហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាឃើញទម្រង់នៃការចូលមកដល់ចំណុចកន្លែងហ្នឹងហើយហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាសូមធ្វើការចុចមកចំណុចកន្លែងនេះហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាចុចមកអាឡៃរូកដោនេះមកគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាអូខេអញ្ចឹងនៅកន្លែងនេះគឺយើងនៃការយើងដាក់លេខកូដមិញគឺយើងទទួលបាន50 point សម្រាប់នៃការដាក់លេខកូដអញ្ចឹងវានឹងបង្ហាញបងប្អូនទាំងគ្នានៅចំណុចកន្លែងនេះទាំងអស់នៃការដាក់លេខកូដអញ្ចឹងណាហើយសម្រាប់បងប្អូនទាំងគ្នាដែលគាត់នេះដែលគាត់ចង់ដឹងកន្លែងបុកហ្គេមគឺបងប្អូនទាំងគ្នាត្រូវតែចុចកន្លែងពាក្យកន្លែងនេះដែលនៅគិន point របស់យើងហ្នឹងហើយ
ចឹងបងប្អូនទាំងនេះអាចដកលុយតាមរយៈធនាគារបងប្អូនទាំងនេះអាចបុកហ្គេម Free Fire បងប្អូនទាំងនេះអាចដកតាមបាឡែនផ្សេងអូខេគឺបាឡែនមួយហ្នឹងគឺខ្ញុំអត់ស្គាល់ទេហើយបងប្អូនទាំងនេះអាចបុកហ្គេម PUBG ហើយជាមួយនឹងកម្មវិធីអីផ្សេងទៀតជាមួយនឹងកបោបលុយផ្សេងទៀតចឹងណាអូខេចឹងបងប្អូនទាំងនេះអាចមើលបានហ្នឹងហើយចឹងបងប្អូនទាំងគ្នាដែលគាត់មានបំណងចង់ដកលុយមកចាយគឺគាត់អាចធ្វើការដកលុយតាមរយៈធនាគារហ្នឹងហើយសម្រាប់នៃការដកលុយគឺវាមានតាម point មកគេចឹងណាគឺបងប្អូនទាំងគ្នាចង់ដកប្រមាណចឹងគឺវាមាន point នៅក្នុងហ្នឹងចឹងបងប្អូនទាំងគ្នាអាចមើលបានអូខេចឹងបងប្អូនទាំងគ្នាគ្រាន់តែបំពេញអាសយដ្ឋានបងប្អូនទាំងគ្នាទៅហើយឈ្មោះលេខកងធនាគារគឺគេនឹងបាញ់ចូលកងធនាគារបងប្អូនទាំងគ្នាតែម្ដងហើយសម្រាប់បងប្អូនទាំងគ្នាដែលគាត់ចង់ធ្វើការបុកហ្គេមដូចជាហ្គេម Free Fire គ្រាន់តែគាត់ចុចទៅលើហ្គេម Free Fire ហ្នឹងទៅគឺវាមានជាមួយនឹងការកំណត់របស់គេ point របស់គេអញ្ចឹងណាសម្រាប់បងប្អូនទាំងគ្នាមាន 8,000 point គឺបងប្អូនទាំងគ្នានឹងទទួលបាន50ពេកហ្នឹងអូខេអញ្ចឹងបងប្អូនទាំងគ្នាមាន 15,000 point បងប្អូនទាំងគ្នាទទួលបាន100គ្រាប់ពេកនឹងសម្រាប់បងប្អូនទាំងគ្នាដែលគាត់លេងហ្គេមជាមួយនឹងហ្គេម Free Fire អញ្ចឹងណាឥឡូវយើងទៅមើលទាំងអស់គ្នាទៀតហើយសម្រាប់បងប្អូនទាំងគ្នាហ្គេម PUBG ក៏មានដែរបងប្អូនទាំងគ្នាឥឡូវយើងរងចាំជាមួយនឹងហ្គេម PUBG នឹងហើយសម្រាប់ហ្គេម PUBG 8000 point គឺយើងទទួលបាន60 UC ហើយ 25000 point គឺយើងទទួលបាន180 UC លុយមែនតើបងប្អូនទាំងគ្នាដែលលេង PUBG ក៏អាចធ្វើការរក point ជាមួយនឹងកម្មវិធីមួយនឹងផងដែរអូខេគឺងាយងាយទេអញ្ចឹងខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នានៃការរក point ឥឡូវបងប្អូនទាំងគ្នាថយមកអស់មកហើយបងប្អូនទាំងគ្នាចូលទម្រង់ដើមនេះអញ្ចឹងជាមួយនឹងការរក point របស់គេគឺងាយផងដែរគឺអត់មានអីបាក់ទេបងប្អូនទាំងគ្នាគ្រាន់តែចុចពាក្យខាងលើនេះមកយើងទៅបើកយក point free តែម្ដងគឺប្រចាំថ្ងៃអញ្ចឹងបងប្អូនទាំងគ្នាអាចចុចពាក្យខាងក្រោមគឺយើងនឹងទទួលបានជាមួយនឹង point មួយនឹងហ្នឹងហើយចឹងបងប្អូនទាំងគ្នាអាចធ្វើការរកខាងក្រោមនេះទៀតហ្នឹងហើយគឺកន្លែងហ្នឹងសិតតែកន្លែងរក point ទាំងអស់បងប្អូនទាំងគ្នាដែលបងប្អូនទាំងគ្នាអាចធ្វើការមករក point ហើយបងប្អូនទាំងគ្នាធ្វើការចុច spin កន្លែងនេះទៅគឺបងប្អូនទាំងគ្នានឹងទទួលបាន point បងប្អូនទាំងគ្នាតែម្ដងឥឡូវខ្ញុំទទួលបាន10 point ឥឡូវខ្ញុំធ្វើការ spin ទៀតគឺយើងនឹងអាចធ្វើការរក point បានយ៉ាងងាយទៀតបងប្អូនទាំងគ្នាឃើញទេងាយងាយបងប្អូនទាំងគ្នាអត់មានអីពិបាកនៃការរក point ទេនៃការរក point មកគេគឺងាយស្រួលមែនតើបងប្អូនទាំងគ្នាឥឡូវយើងធ្វើការចូលនៅចំណុចខាងក្រោមទៀតដើម្បីយើងទៅមើលអូខេកន្លែងនេះគឺអត់មានទេហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការមើលនៅចំណុចផ្សេងផ្សេងទៀតហ្នឹងហើយគឺបងប្អូនទាំងគ្នារងចាំតិចទៅអូខេកន្លែងនេះក៏អត់មានដែរហ្នឹងហើយអញ្ចឹងងាយងាយបងប្អូនទាំងគ្នាអាចធ្វើការមករកនៅចំណុចកន្លែងហ្នឹងដែលខ្ញុំបានបង្ហាញបងប្អូនទាំងគ្នាហើយសម្រាប់បងប្អូនទាំងគ្នាដែលចង់ណែនាំមិត្តភ័ក្តិបងប្អូនទាំងគ្នាចុចលេខរូបកដោហើយនេះគឺជាលេខកូដរបស់ខ្ញុំលេខកូដរបស់ខ្ញុំគឺមាននៅលើវីដេអូមួយនឹងស្រាប់សម្រាប់បងប្អូនទាំងគ្នាដែលអត់ទាន់មានជាមួយនឹងលេខកូដគឺបងប្អូនទាំងគ្នាអាចយកលេខកូដរបស់ខ្ញុំដាក់បានឬក៏បងប្អូនទាំងគ្នាមានរួចហើយគឺបងប្អូនទាំងគ្នាអាចដាក់លេខកូដគេក៏បានដែរគឺអត់បញ្ហាទេសម្រាប់នឹងការដាក់លេខកូដចឹងណាគឺបងប្អូនទាំងគ្នាឲ្យតែមានលេខកូដជាមួយនឹងកម្មវិធីនឹងគឺបងប្អូនទាំងគ្នាអាចដាក់មិនថាលេខកូដខ្ញុំឬក៏លេខកូដអ្នកផ្សេងទេឲ្យតែបងប្អូនទាំងគ្នាពេញចិត្តគឺបងប្អូនទាំងគ្នាដាក់ទៅគឺអត់បញ្ហាទេហើយសម្រាប់បងប្អូនទាំងគ្នាចង់តំណែងនាំមិត្តភក្តិទៀតគឺបងប្អូនទាំងគ្នាទៅគ្រាន់តែចុចទៅលើពាក្យ invite friend នេះមកហើយបងប្អូនទាំងគ្នាចូលទៅចំណុចខ្លីហ្នឹងបានដែរដូចជា messenger ឬក៏ message ឯបានហ្នឹងគឺបងប្អូនទាំងគ្នាផ្ញើទៅគាត់ទៅអូខេអញ្ចឹងគឺខ្ញុំធ្វើការផ្ញើទៅគាត់គឺដើម្បីធ្វើការណែនាំទៅគាត់ចឹងណាហើយនៃការចោះឈ្មោះអីវ៉ាន់បើសិនជាបងប្អូនទាំងគ្នាអត់បានមើលនៅវីដេអូរបស់ខ្ញុំឲ្យចប់ដើមចប់ចុងទេគឺបងប្អូនទាំងគ្នាហ្នឹងហើយគឺមិនទទួលបាននៃការចោះឈ្មោះដោយជោគជ័យទេដូចតែខ្ញុំបានបញ្ជាក់ទៅកាន់បងប្អូនទាំងគ្នាអញ្ចឹងហ្នឹងហើយបើសិនជាបងប្អូនទាំងគ្នាមើលខាគឺបងប្អូនទាំងគ្នាហ្នឹងហើយគឺមិនអាចចោះឈ្មោះជាមួយនឹងកម្មវិធីមួយនឹងបានទេដោយកម្មដោយនៃការចောင်းចូលទៅក្នុង3កម្មវិធីមិញអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាអត់បានដំឡើងជាមួយនឹងកម្មវិធីខាងលើទេគឺបងប្អូនទាំងគ្នាក៏អាចចុចចូលទៅក្នុងកម្មវិធីនឹងផងដែរអូខេសូមបញ្ជាក់ទៅដល់បងប្អូនទាំងគ្នាប៉ុណ្ណឹងសម្រាប់បងប្អូនទាំងគ្នាគិតថាពេញចិត្តនៅវីដេអូមួយហ្នឹងគិតថាវីដេអូមួយហ្នឹងមានប្រយោជន៍សម្រាប់បងប្អូនទាំងគ្នាហ្នឹងហើយដែលមិនទាន់បានជួយចុចប៊ូតុង Subscribe កុំភ្លេចជួយចុចម្នាក់មួយទៅដើម្បីទទួលបាននៅវីដេអូនៃការចែករំលែកថ្មីៗឬក៏
ដើម្បីលើកជាកម្លាំងចិត្តមួយសម្រាប់ channel ខ្ញុំអូខេអញ្ចឹងសម្រាប់នៅវីដេអូនេះបើសិនជាមានចំណុចខ្វះខាតក៏សូមអធិស្ឋានពីសម្រាប់ពុកម៉ែបងប្អូនផងដែរហើយអ្នកថ្មីមិនទាន់ជួយចុច subscribe នឹងឲ្យជួយចុចមួយទៅដើម្បីទទួលបាននៃការចែកមេលថ្មីៗទៀតអូខេជួបគ្នានៅវីដេអូដែលថ្មីទៀត